យើងមានវិធីការពារជាច្រើនដែលធ្វើឲ្យយើងមានសុវត្ថិភាពទីមួយយើងត្រូវដឹងអំពីថាវីរុសដែលបង្កជំងឺ COVID-19 វាជា Coronavirus ដែលជាផ្នែកមួយនៃ Retrovirus ដែលមានស្រោមវីរុសមាន2ក្រុមមួយនោះមានស្រោមពត់ពីក្រៅហើយក្រុមមួយទៀតអត់មានស្រោមទេកូវីដដែលបង្ក COVID-19 វាមានស្រោមដែលស្រោមហ្នឹងធ្វើអំពីសារធាតុខ្លាញ់អញ្ចឹងវាស្អិតជាប់ដៃជាប់ជើងយើងវាងាយនឹងស្អិតហើយអញ្ចឹងដើម្បីបង្ការវាគឺយើងលាងដៃនឹងសាប៊ូឬក៏លាងដៃនឹងអាល់កុលពីព្រោះសាប៊ូនិងអាល់កុលអាចផ្ដាច់មេរោគនោះចេញបានពីរាងកាយរបស់យើងហើយបើយើងគិតថាបើវាជាខ្លាញ់សាប៊ូដែលលាងពូកែជាងគេគឺសាប៊ូលាងចានព្រោះយើងមើលពេលដែលយើងមានខ្លាញ់ជាប់ចានជាប់ស្លាបព្រាតោះតែយើងដាក់សាប៊ូលាងចានគ្រាន់តែដាក់ទៅភ្លាមគឺវាកាត់ដាច់ទៅបាត់ភ្លាមគ្រាន់តែថាវិធីលាងរបស់យើងហ្នឹងកុំឲ្យប្រើសាប៊ូច្រើនជ្រុលពេកហើយលាងម្ដងឲ្យបាន20វិនាទីពីព្រោះបើមិនបានគ្រប់20វិនាទីគឺអាចនឹងមិនដាច់ចេញទៅបាត់អស់ទេហើយយើងលាងនៅក្រោមទឹកដែលកំពុងហូរចំណុចសំខាន់មួយទៀតនៅពេលដែលយើងលាងដៃតាមធម្មតាមនុស្សយើងលាងដៃយើងយកដៃទៅបើកក្បាលរ៉ូប៊ីណេដល់ពេលយើងលាងស្អាតហើយយើងយកដៃរបស់យើងទៅបិទក្បាលរ៉ូប៊ីណេត្រង់ចំណុចនេះយើងត្រូវជៀសវាងយើងអាចនឹងមានក្បាលរ៉ូប៊ីណេពិសេសដែលយើងមិនបាច់យកដៃទៅមួលគ្រាន់តែឆ្កឹះទៅខាងឆ្វេងឬក៏ទៅខាងស្ដាំរួចហើយយើងឆ្កឹះវិញដដែលយើងឆ្កឹះមកខាងហើយពេលយើងបើកយើងឆ្កឹះមកខាងទៀតពេលយើងបិទឬមួយក៏ស្រួលជាងគេគឺយើងបង្ហូរទឹកនឹងចោលយើងលាងដៃសិនចាំយើងយកក្រដាសដែលស្ងួតហើយហ្នឹងយកទៅទ្រាប់បិទក្បាលរ៉ូប៊ីណេមកវិញចំណុចសំខាន់មួយទៀតគឺយើងត្រូវបាញ់អាល់កុលលាងទ្វារដែលយើងមួលវាចេញមួលវាចូលពេលដែលយើងបើកនិងពេលដែលយើងបិទគឺយើងត្រូវបាញ់អាល់កុលលាងវាជាញឹកញាប់ហើយបើសិនជាយើងយកដៃយើងទៅប៉ះទ្វារជាពិសេសយើងនិយាយអំពីទ្វារសាធារណៈឬក៏ទីកន្លែងសាធារណៈគឺយើងលាងដៃនឹងអាល់កុលគួរតែយើងមានកូនដបអាល់កុលទូចមួយដែលមានចំណុះប្រមាណ50 cc ហើយយើងដាក់តាមខ្លួនបានវិធីមួយទៀតដែលយើងអាចនឹងការពារបានគឺខ្ញុំប្រើ baking soda ពេលដែលខ្ញុំចេញទៅផ្ទះអញ្ចឹងខ្ញុំត្រូវដោះខោអាវត្រាំនៅក្នុង baking soda ហ្នឹងដើម្បីជួយសម្លាប់មេរោគហើយវិធីដែលពួកខ្ញុំលាងដៃក្រៅអំពីប្រើសាប៊ូគឺប្រើ baking soda ដែរអញ្ចឹងខ្ញុំប្រើ3យ៉ាងសាប៊ូ baking soda ហើយនិងអាល់កុលនៅក្នុងបន្ទប់ទឹកបន្ទប់បាយចង្ក្រានបាយឬក៏តុបាយឬក៏អ៊ិតការ៉ូយើងប្រើពីរមុខ baking soda ជាមួយនឹង air biotic ហ្នឹងគឺពពួកមីក្រូបល្អដែលអាចជួយកម្ចាត់មីក្រូបអាក្រក់កុំឲ្យវារស់នៅបានយូរនៅលើផ្ទៃរាបស្មើគ្រប់កន្លែងដូចជាផ្ទៃតុទ្វារកៅអីជាដើមពួកយើងបាញ់ air biotic ហ្នឹងចូលទៅក្នុងខ្យល់ទៀត1ម៉ោង2ម៉ោងអញ្ចឹងយើងបាញ់ម្ដងអាហ្នឹងវានៅក្នុងបន្ទប់ឬនៅក្នុងកន្លែងរង់ចាំឬក៏នៅជុំវិញផ្ទះហើយអ្វីដែលគួរជៀសវាងសំខាន់មួយទៀតហ្នឹងគឺយើងកុំទៅកន្លែងដែលមានមនុស្សច្រើនគឺយើងនៅផ្ទះប៉ុន្តែបើមានភាពចាំបាច់គឺយើងម្នាក់ការពាររៀងខ្លួនគឺមានន័យថាលាងដៃហើយយើងពាក់ម៉ាស់វិធីមួយទៀតតែកាលណាយើងអត់មានអនាម័យមាត់ធ្មេញគ្រប់គ្រាន់យើងមានជំងឺរលាកអញ្ចាញធ្មេញដែលធ្វើឲ្យយើងលាកបំពង់កឬមួយក៏យើងអាឡែស៊ីច្រមុះជាប្រចាំនៅពេលដែលមាន Coronavirus ចូលទៅគឺមានការយ៉ាប់យ៉ឺនជាងអ្នកដែលគាត់មានអនាម័យមាត់ធ្មេញល្អហើយគ្មានជំងឺអញ្ចាញធ្មេញដែលជំងឺអញ្ចាញធ្មេញហ្នឹងមិនបង្កឲ្យរលាកបំពង់កឬមួយក៏អាឡែស៊ីច្រមុះឬមួយក៏រលាកដល់កាពះពោះវៀនទៀតមនុស្សខ្លះគឺគាត់ឆ្លងមេរោគដែរតែប្រព័ន្ធរាងកាយរបស់គាត់សម្លាប់មេរោគចោលអស់អញ្ចឹងសួរថាយើងធ្វើម៉េចដើម្បីឲ្យយើងនឹងអាចនឹងសម្លាប់មេរោគចោលខ្លួនឯងបានអញ្ចឹងយើងធ្វើម៉េចឲ្យប្រព័ន្ធការពាររាងកាយរបស់យើងនឹងខ្លាំងអំបញ្ញមិញខ្ញុំបានប្រាប់អំពីការការពារមេរោគផ្សេងនិងជាតិគីមីផ្សេងហើយមួយទៀតយើងត្រូវតែធ្វើយ៉ាងណាសម្រាប់ទម្លាក់សត្វល្អិតផ្សិតនៅពេលដែលយើងមានមេរោគច្រើនមានព្រូនមានសត្វល្អិតមានផ្សិតមានតេញ៉ានៅក្នុងខ្លួនគឺប្រព័ន្ធការពាររាងកាយយើងជាប់រវល់អញ្ចឹងហើយនៅពេលដែលមានកូវីដចូលមកអាចនឹងមិនអាចសម្លាប់ Coronavirus បានទេហើយផ្ទុយទៅវិញអាចនឹងកូវីដហើយនឹងអាមេរោគផ្សេងទៀតដែលយើងកំពុងផ្ទុកនៅក្នុងរាងកាយយើងហ្នឹងវាព្រួតដៃគ្នាពេលនោះធ្វើឲ្យយើងធ្លាក់ខ្លួនឈឺអញ្ចឹងដើម្បីកុំឲ្យឈឺហើយនឹងកុំឲ្យឈឺធ្ងន់តើតែយើងធ្វើម៉េចការពារកុំឲ្យមានមេរោគទាំងឡាយនៅក្នុងខ្លួនហើយកុំឲ្យមានជាតិគីមីចូលក្នុងខ្លួនយើងត្រូវការពារកុំឲ្យបាញ់ទឹកអប់
យើងត្រូវការពារកុំលាបលេផ្ដេសផ្ដាស់យើងកុំបាញ់ថ្នាំសក់យើងកុំទៅសាក់ចាមណាយើងកុំទៅបកស្បែកយើងកុំទៅត្រាំទឹកដោះគោហើយចំណីអាហារហ្នឹងក៏ល្អខ្លាំងដែរនៅពេលដែលយើងប្រើប្រាស់ចំណីអាហារល្អដែលជួយដំឡើងប្រព័ន្ធការពាររាងកាយគឺពេលនោះយើងមានប្រព័ន្ធការពាររាងកាយល្អដែលមិនរវល់តែទៅប្រយុទ្ធជាមួយនឹងមេរោគដតៃពេញខ្លួនឬមួយក៏គីមីដតៃពេញខ្លួនហើយអាហារដែលយើងញ៉ាំចូលទៅគឺសុទ្ធតែជាអាហារដែលជួយទ្រទ្រង់ប្រព័ន្ធការពាររាងកាយដូចជាបន្លែឆៅគ្រប់មុខដែលយើងរកបានតាមរបៀបខ្មែរណានៅក្បែរផ្ទះយើងឬមួយក៏ទៅយងចេកដើមចេកអីអញ្ចឹងជាដើមគឺយើងអាចនឹងរកបានហើយយើងអាចញ៉ាំវាញ៉ាំឆៅញ៉ាំឆ្អិនញ៉ាំឆៅឲ្យច្រើនជាងញ៉ាំឆ្អិនដោយតែខ្ញុំធ្លាប់ប្រាប់រាល់ដងអញ្ចឹងហើយយើងកុំញ៉ាំចៀនយើងកុំញ៉ាំបំពងយើងញ៉ាំសម្លតាមរបៀបខ្មែរមានអីខ្លះដែលមានគ្រឿងដូចជាកកប្រហើរសម្លម្ជូរគ្រឿងឬក៏សម្លต้มយំសម្លការីជាដើមសុទ្ធតែជាសម្លដែលមានគ្រឿងហើយគ្រឿងទាំងអស់នោះសុទ្ធតែជួយសម្លាប់មេរោគនិងជួយបន្សាបជាតិគីមីពុលអញ្ចឹងឲ្យតែជួយសម្លាប់មេរោគនិងជួយបន្សាបជាតិគីមីពុលគឺសុទ្ធតែជួយប្រព័ន្ធការពាររាងកាយទាំងអស់ទី1ធ្វើឲ្យប្រព័ន្ធការពាររាងកាយនឹងវាខ្លាំងវាមាំទាំហើយទី2កុំឲ្យប្រព័ន្ធការពាររាងកាយនឹងវារវល់តែធ្វើកិច្ចការប្រចាំថ្ងៃអត់ប្រយោជន៍ណាឲ្យវាត្រៀមខ្លួនទុកចាំការពារជំងឺដែលយើងចង់ការពារសប្តាហ៍ថ្ងៃនេះអញ្ចឹងម្ដងទៀតបើសិនជាយើងសួរថាតើវាធ្ងន់ធ្ងរដែរទេនៅពេលដែលឆ្លងកូវីដ -19 គឺវាអាស្រ័យទៅលើប្រព័ន្ធការពាររាងកាយរបស់មនុស្សអាស្រ័យទៅលើអ្វីដែលយើងញ៉ាំទាំងទឹកទាំងកាក់មានន័យថាតើយើងញ៉ាំអាហារជួយប្រព័ន្ធការពាររាងកាយឬមួយក៏យើងញ៉ាំអាហារដែលមិនជួយប្រព័ន្ធការពាររាងកាយហើយដាក់បន្ទុកទៅលើប្រព័ន្ធការពាររាងកាយបន្ថែមទៀតបើសិនជាយើងញ៉ាំរបស់ផ្អែមគឺវាធ្វើឲ្យយើងខ្សោយប្រព័ន្ធការពាររាងកាយរបស់កញ្ចប់របស់កំប៉ុងអាហ្នឹងវាធ្វើឲ្យយើងខ្សោយប្រព័ន្ធការពាររាងកាយនិយាយអំពីវីតាមីនមនុស្សភាគច្រើនយើងដឹងហើយនាំគ្នាគិតតែវីតាមីន C មួយមុខគត់ក៏ប៉ុន្តែក្រៅពីវីតាមីន C គឺវីតាមីនគ្រប់មុខមាន A មាន B មាន D មានមានការគ្រប់មុខទាំងអស់ហ្នឹងបានអាចព្រួតដៃគ្នាធ្វើឲ្យប្រព័ន្ធការពាររាងកាយខ្លាំងហើយឲ្យជាសះស្បើយអំពីជំងឺគ្រប់យ៉ាងការពារយើងគ្រប់យ៉ាងហើយព្យាបាលយើងគ្រប់យ៉ាងមិនមែនតែវីតាមីន C មួយមុខទេហើយជាតិរ៉ែសំខាន់ខ្លាំងណាស់ដូចជាជាតិសង្កសីជាតិសេលេញូមជាដើមសេលេញូមវាមានលក្ខណៈពិសេសខ្លាំងណាស់នៅក្នុងការសម្លាប់មេរោគកូវីដ -19 ពីព្រោះវាជា retrovirus ហើយខ្ញុំធ្លាប់ប្រាប់ហើយថាសេលេញូមគឺជាជាតិរ៉ែពិសេសដែលអាចជួយសម្លាប់ហើយនឹងជួយ block retrovirus បានកុំឲ្យ retrovirus នឹងវាអាចជ្រៀតចូលទៅដល់ក្នុង DNA របស់យើងហើយធ្វើឲ្យរាងកាយរបស់យើងនឹងផលិតមេរោគដើម្បីធ្វើឲ្យយើងឈឺឬមួយដើម្បីចម្លងទៅអ្នកដទៃអញ្ចឹងជាតិរ៉ែសង្កសីសេលេញូមម៉ាញ៉េស្យូមជាតិអ៊ីយ៉ូតប៉ូតាស្យូមកាល់ស្យូមនិយាយទៅឲ្យតារ៉ែដែលសំខាន់ដែលយើងចាំបាច់នៅក្នុងខ្លួនហ្នឹងគឺយើងគួរតែមានវាប្រចាំក្រៅពីនោះមីក្រូបល្អហ្នឹងវាជួយខ្លាំងជួយទី1ជួយកម្ចាត់មេរោគដែលឆ្លងចូលថ្មីក៏ប៉ុន្តែវាក៏ជួយរំលាយអាហារដែលធ្វើឲ្យយើងនឹងមានអាហារគ្រប់គ្រាន់ដើម្បីយកទៅចិញ្ចឹមប្រព័ន្ធការពាររាងកាយឲ្យល្អហើយជួយមួយទៀតជួយកម្ចាត់មេរោគអាក្រក់ដទៃទៀតដែលមេរោគអាក្រក់ទាំងអស់នោះគឺពួកវាធ្វើឲ្យប្រព័ន្ធការពាររាងកាយយើងនឹងមួយថ្ងៃរវល់អត់ប្រយោជន៍អញ្ចឹងនៅពេលដែលពួកវាសម្អាតកម្ចាត់អាមេរោគអាក្រក់នឹងហើយគឺធ្វើឲ្យប្រព័ន្ធការពាររាងកាយយើងនឹងល្អមាំមួនហើយអញ្ចឹងយើងខ្លាំងហើយតាក់ទងនឹងអាហារដែលសម្បូរជាតិស្ករអាហារដែលសម្បូរស្ករហ្នឹងគឺវាធ្វើឲ្យប្រព័ន្ធការពាររាងកាយធ្លាក់ចុះខ្លាំងណាស់គឺយើងជ្រើសរើសអាហារដែលវាសម្បូរស្ករហ្នឹងឲ្យតិចជ្រើសរើសបន្លែហ្នឹងឲ្យច្រើនហើយបើសម្លវិញគឺយើងប្រើតែសម្លមានគ្រឿងឬក៏ស្ងោរស៊ុបយើងកុំញ៉ាំចៀនយើងកុំញ៉ាំបំពងជាពិសេសអាហារដែលនៅសល់ហើយអាហារមួយទៀតដែលមនុស្សគាត់អត់ដឹងហ្នឹងគឺអាហារអាំងនិងអាហារចៀនអាហារបំពងគឺកុំធ្វើនៅក្នុងផ្ទះតែម្ដងពីព្រោះគ្រាន់តែធំក្លិនវាក៏ប្រព័ន្ធការពាររាងកាយរបស់យើងនឹងវាខ្សោយចុះបាត់ទៅហើយដែរជាទូទៅមិនមែនតែសម្រាប់ការពារជំងឺកូវីដ -19 ហ្នឹងទេអនាម័យដែលយើងត្រូវធ្វើដែលយើងត្រូវលាងដៃណាពេលដែលយើងកណ្ដាស់យើងត្រូវខ្ទប់មាត់យើងត្រូវពាក់ម៉ាស់ពេលដែលយើងក្អកយើងត្រូវពាក់ម៉ាស់កុំឲ្យឆ្លងទៅអ្នកដទៃហ្នឹងគឺយើងគួរធ្វើជាប្រចាំវាជាផ្នែកមួយនៃជីវិតប្រចាំជីវិតតែម្ដងពីព្រោះក្រៅពីកូវីដ -19 វាមានមេរោគដទៃទៀតដែលឆ្លងតាមវិធីតែមួយប៉ុន្តែដោយសារមនុស្សទាំងអស់គ្នាគាត់អត់ទាន់ភ្ញាក់ផ្អើលគាត់អត់ទាន់ដឹងអំពីឥទ្ធិពលនៃការឆ្លងជំងឺគាត់អត់ដឹងអំពីផលប្រយោជន៍នៃការលាងដៃដល់ពេលអញ្ចឹងទៅឥឡូវហ្នឹងខ្ញុំចង់ឲ្យទាំងអស់គ្នាហ្នឹងឆ្លៀតឱកាសទម្លាប់ខ្លួន
ការពារកូវីដ -19 នឹងហើយបើទោះជាកូវីដ -19 នឹងដែលខ្ញុំសង្ឃឹមថាឆាប់ខាងមុខនេះវានឹងស្ងប់ស្ងាត់ទៅវិញក៏ដោយក៏ខ្ញុំសង្ឃឹមថាយើងនាំគ្នាបន្តការលាងដៃបន្តការថែរក្សាអនាម័យបន្តការប្រយ័ត្នប្រយែងការដើរហើរដោយមិនចាំបាច់ហើយយើងញ៉ាំល្អយើងរស់នៅល្អយើងគេងគ្រប់គ្រាន់ខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋទាំងអស់គ្នានៅលើពិភពលោកហ្នឹងនាំគ្នាបន្តអារបៀបថែទាំសុខភាពបែបហ្នឹងបន្តទៅទៀតជារៀងរហូត